ប្រគល់វិលជុំសន្សំពិន្ទុដើម្បីឈានទៅរកខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបៅរដូវកាលថ្មីជុំទី1ទឹកទី1រង្វាន់គូទី1កម្ពុជាយកមកលៀនហើយឡុងវៃផ្ដួខ្វាន់អេកសឡប់ទឹក1ចូលដល់គូទី2អែមលេងលីវិញម្ដងប៉ះជាមួយនឹងសឹងប៉បាទជួបលើកទី1តេះកម្លាំងគ្នាមិត្តភាពអន្តរជាតិលេងលីផ្ដួទឹកទី3បាទឥឡូវលើកទី2នេះគឺប្រកួតឈុតធំបាទឈុតធំនឹងបាទឈុតធំអីទស្សនិកជនបាទឈុតធំនឹងគឺថាឈុតខ្សែក្រវ៉ាត់បាទនេះគេហៅថាឈុតធំហើយឈុតយកលុយធំណាបាទឈុតយកលុយធំបាទលេខ1 5000បាទអញ្ចឹងគឺថាសមត្ថភាពកីឡាករទាំងពីរនេះគឺប្រឹងប្រែងដូចគ្នាបាទថាប្រកួតមិត្តភាពរៀងបធូអញ្ចឹងណាដល់ពេលខ្សែក្រវ៉ាត់អត់ទេទាំងកម្ពុជាទាំងថៃគឺប្រឹងដូចគ្នាសំខាន់អ្នកឈ្នះបានមកលៀនរៀលទៀតណាបាទពីខារបៅអ្នកតស៊ូដ៏អស្ចារ្យបាទបើលេងលីលីអាចធ្វើបានល្អដោយឡុងវៃទេបាទឡុងវៃយកតែមកទឹកទេបាទបីបន្ទុនាំមុខបាត់ទៅហើយឡុងវៃសឹងប៉ថៃអ្នកផ្ដាមមកពីខេត្តនគររាជសីមាលេងលីមកពីស្រុកជើងព្រៃខេត្តកំពង់ចាមបាទអ្នកកំពង់ចាមសម្បូរណាស់អ្នកផ្ដាល់មកដៃស្ដាំមកដៃស្ដាំទៀតបាទផ្ញើជូនទៅបាទសំឡាញ់បាទចាន់លីម្ចាស់ការ៉ាឡាន9មកដើមនៅសំណងនៅក្រោយពេលលោកសង់ផងបាទសន្លប់បាត់ទៅហើយអូយមកទេលេងតែមកទឹកមកទឹកនេះបាទមកទឹកអូយប្រកាច់ត្រលហ្មងអើយបាទអេឡងវាយលេងលីនេះណាត់គ្នាហ្មងនេះណាត់គ្នាផ្ដួលសន្លប់ហ្មងបាទមកទឹកមកទឹកបានហើយនឹងគេហៅមកទឹកបានហើយបាទអែមលីងលីគេធ្វើបានល្អមែនតើថ្ងៃនេះថៃលាក់ឆុងច្រើនគូហើយពីរគូដែរអែមលីងលីបាទថៃរូបនេះក៏អាថាអធិប្បាយដល់បានស្រួលផងលាប់បាត់គាត់អីផងទៅបាត់ហើយលីងលីនេះណាត់ឡុងវៃផ្ដួលសន្លប់មកនេះល្វីងមុខតែល្វីងមុខឆឹងកែងដូចគ្នាប្រមើមានតែមិនខុសគ្នាប្រមាណទេបាទចាសូមអបអរសាទរសាជាថ្មីម្ដងទៀតជាមួយនឹងកីឡាករអែមលីលីបកលក្រហមដែលបានផ្ដួលឲ្យដៃគូសឹកប៉បកលខៀវសន្លប់នៅក្នុងទឹកទី1បាទលីលីបាទរហ័សជាងឡុងវៃទៅទៀតបាទរហ័សមែនទែនកែងដូចគ្នាកែងចូលចការកើមដូចគ្នាហ្នឹងតែគ្រាចាញ់មក4នាក់ដែរបាទមកលៀនរៀនពីខារបៅ